ព្រះបាទជ័យវរ្ម័នទី7ជាព្រះរាជបុត្រព្រះបាទធរណន្ទ្រវរ្ម័នទី2និងព្រះនាងចូដាមនីដែលបានឡើងគ្រងរាជ្យពីឆ្នាំ1160ដល់ឆ្នាំ1166នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី7មានព្រះជ័យយាតាំងពីវ័យក្មេងព្រះវស្សាព្រះនាមជ័យរាជទេវី នឹងមានបុត្រា1ព្រះអង្គព្រះនាមសិន្ទ្រកុមារព្រះមហេសីជ័យរាជទេវីមានព្រះរាម1ព្រះអង្គព្រះនាមឥន្ទ្រទេវីដែលក្រោយពីព្រះមហេសីជ័យរាជទេវីសោយទីបង្គត់ទៅព្រះនាងឥន្ទ្រទេវីបានក្លាយជាព្រះអគ្គមហេសីទី2របស់ព្រះបាទជ័យវរ្ម័នទី7ក្នុងរាជព្រះបិតា ព្រះអង្គត្រូវបានបញ្ជាឲ្យនាំតបទៅច្បាំងនៅនគរចម្ប៉ាក្រុងវិជ័យប្រទេសចាមការនិរានេះបានធ្វើឲ្យអគ្គទេពីជ័យរាជទេវីមានទុកជាទម្ងន់ព្រះនេត្រាជោជន់ស្រោចស្រពព្រះកាយជារៀងរាល់ថ្ងៃទ្រង់សោយសោកដូចជានាងសេតាតែព្រះនាងបានកាន់ដំណំយ៉ាងតឹងរឹងដើម្បីបួងសួងសូមឲ្យស្វាមីបានសេចក្តីសុខ នឹងមានជ័យជំនះគ្រិស្តសករាជ1160ព្រះបិតាព្រះអង្គក៏បានសោយទីវង្គតស្ដេចថ្មីព្រះនាមយសោវរ្ម័នទី2ដែលជាស្ដេចវងក្រៅឡើងសោយរាជបន្តពីគ្រិស្តសករាជ1160ដល់គ្រិស្តសករាជ1165ក្នុងរាជព្រះអង្គមានកើតវឹកវរផ្ទៃក្នុងដណ្ដើមរាជបល្ល័ង សិលាចារឹកបានពោលថាសង្គ្រាមផ្ទៃក្នុងនោះប្រៀបបាននឹងអត្តបាតរាហូពងលេបព្រះច័ន្ទតែបានសិន្ទ្រកុមារជាព្រះរាជបុត្រជ័យវរ្ម័នទី7ជួយយកអាសាលុះដល់គ្រិស្តសករាជ1166មានមន្ត្រីក្បត់ម្នាក់ទៀតឈ្មោះត្រីភូវនេតិតនិងបពួកបានធ្វើរដ្ឋប្រហារសម្លាប់ស្ដេចយសោវរ្ម័នទី2 ហើយឡើងសោយរាជ្យពីគ្រិស្តសករាជ1166ដល់គ្រិស្តសករាជ1177នៅពេលដែលបានដំណឹងនៃការធ្វើរដ្ឋប្រហារនេះព្រះបាទជ័យវរ្ម័នទី7ក៏បានវិលត្រឡប់មកព្រះនគរកម្ពុជាវិញជាប្រញាប់ដើម្បីជួយដល់ព្រះបាទយសោវរ្ម័នទី2តែអ្វីៗបានហួសអស់ទៅហើយ ព្រះអង្គក៏គង់នៅស្ងៀមស្ងាត់ក្នុងព្រះរាជនគររួងចាំឱកាសដើម្បីរំដោះប្រទេសជាតិគ្រិស្តសករាជ1177ស្ដេចចាមព្រះនាមជ័យឥន្ទ្រវរ្ម័នទី4បានលើកទ័ពមកលុកលុយកម្ពុជាតាមផ្លូវទឹកដោយមានចិនឡុងសំពើជាអ្នកនាំផ្លូវសម្រាប់ស្ដេចត្រីភូវនេតិតហើយឡើងគ្រប់គ្រងនគរកម្ពុជា នៅគ្រិស្តសករាជ1177ដល់គ្រិស្តសករាជ1181ដោយប្រទេសជាស្ថិតក្នុងភាពមហន្តរាយព្រះអង្គជ័យវរ្ម័នទី7ក៏រៀបចំបង្កើតកម្លាំងតស៊ូដើម្បីរំដោះព្រះនគរកម្ពុជាគ្រិស្តសករាជ1181កម្ពុជាបានរំដោះរួចផុតពីកណ្ដាប់ដៃចាម ព្រះបាទជ័យវរ្ម័នទី7បានរៀបអភិសេកឡើងគ្រងរាជសម្បត្តិក្នុងគ្រិស្តសករាជ1186ដល់គ្រិស្តសករាជ1201ព្រះអង្គបានកសាងប្រាសាទមន្ទីរពេទ្យនិងសាលាឆទានច្រើនជាងខ្សាត់ដទៃទៀតពិសេសព្រះអង្គបានកសាងរាជធានីនគរធំជាថ្មីឡើងវិញដែលមានប្រាសាទបាយ័ន នៅចំចំណុចកណ្ដាលនៃរាជធានីថ្មីក្នុងរាជព្រះអង្គមហានគរមានផ្ទៃដីដ៏ធំល្វឹងល្វើយប្រជាជនរស់នៅដោយសុខសែនខ្សាន្ត
ខ្មែរមានលំនាំបែបរឿងមីទៀនផងមានប្រវត្តិតាមសិលាចារឹកនិងឯកសារចិនផងពេលនេះភូមិវប្បធម៌កម្ពុជាសូមដកស្រង់លើកយកប្រវត្តិតាមសិលាចារឹកនាសម័យមហានគរនៅពាក់កណ្ដាលសតវត្សទី12និងដើមសតវត្សទី13ក្នុងរវាងគ្រិស្តសករាជ1500ហាសិប-1200មករៀបចំដំណាងជីវទៀងទស្សនីយភាពជូនទស្សនាកំសាន្ត នាសម័យនោះមានកម្ពូលមហាវរក្សត្រខ្មែរមួយព្រះអង្គមានរិទ្ធិជាស្ដាអស្ចារ្យព្រះអង្គជាមេតតដោះកម្ពូលបានប្រយុទ្ធតស៊ូផ្ដោប្រាច់រំដោះទឹកដីកម្ពុជាពីខ្មាំងសត្រូវឈ្លានពានព្រះអង្គបានបង្រួបបង្រួមរដ្ឋចំណុះទាំងអស់ឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់កម្ពុជាតែមួយដែលធ្វើឲ្យនគរខ្មែរក្លាយជាមហានគរដ៏ធំវឹងវើង លើពីនោះទៅទៀតព្រះអង្គជាស្ដេចដ៏ចំណានក្នុងការគ្រប់គ្រងនិងរៀបចំប្រទេសជាតិព្រះអង្គជាស្ថាបនិកដ៏ល្បីល្បាញក្នុងការកសាងប្រាសាទថ្មបុរាណល្បីៗជាច្រើនមនសិការស្នេហាជាតិនិងវីរភាពគ្មានពីររបស់ព្រះអង្គបានធ្វើឲ្យកូនខ្មែរគ្រប់រូបគ្រប់ជំនាន់ស្ញប់ស្ញែងនិងគោរព ព្រះបាទជ័យវរ្ម័នទី7នាមដើមជ័យធុនប្រសូតក្នុងរវាងឆ្នាំ1120-1125ព្រះបិតាព្រះនាមព្រះបាទធរណន្ត្រវរ្ម័នទី2ព្រះមាតាព្រះនាមចូដាមនី បានរៀបអភិសេកជាមួយនឹងព្រះនាងជ័យរាជទេវីជាព្រះមហេសីតាំងពីនៅវ័យក្មេងមកសោះហើយទ្រង់មានព្រះរាជបុត្រាមួយព្រះអង្គព្រះនាមសន្ត្រកុមារព្រះនាងសន្ត្រទេវីជាព្រះរាមរបស់ព្រះនាងជ័យរាជទេវីព្រះអង្គជាអ្នកប្រាជ្ញអក្សរសាស្ត្រខ្មែរដ៏ល្បីល្បាញ នឹងជាកវីនិពន្ធដ៏ចំណានក្រោយពីព្រះមហេសីជ័យរាជទេវីសោយទីវង្គតទៅព្រះនាងអន្ត្រទេវីបានក្លាយជាព្រះអគ្គមហេសីព្រះបាទជ័យវរ្ម័នទី7តាមបណ្ដាំព្រះអនុត្រីកាលនោះដោយសង្គ្រាមខ្មែរចាមឆេះសន្ធឹងព្រះបិតាក៏ត្រាស់បញ្ជាឲ្យជ័យធុនលើកទ័ពទៅច្បាំងនៅចម្ប៉ា ក្រុងពីជ័យនារីស្វាមីសឹងសៃចន់ទុំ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 ទ
Sang Tuhan.
ียบใบโดเจียบเฮรันอริยหูปองเล็บจันทร์ไหลสันตระโกมาลังเซนาโจงตะจุยยกอาสาให้ก็สำลับอริยหูนุบาปฏิอุปบาทดอลมนตรีขบถบานแจมประกอบขนงสาวดานิ่มตรัยผู้เนียตึกหนึ่งบริวารบักบ่าวประหาสัตว์สันสัตว์ยืนจิ้มดูออกจากจับปีเป็นต่อตื้อยืนจิ้มสักให้ได้ในนครกัมพูชาเปรียญเนียมประบาดไรผู้เนียตึกบริวาร